ច័ន្ទគិរីរចនាឡើងដើម្បីការរស់នៅប្រសើរជាងមុនបរិយាថ្មីអភិវឌ្ឍដោយក្រុមហ៊ុន Urban Land Believe in better Say ISI Palm ISI Palm បានហើយយើងមាន5ស្រទាប់ការពារហើយធានា10ឆ្នាំធានា10ឆ្នាំជំរាបសួរបងសង្កសី ISI Palm ផលិតដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្រោបអាលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI Palm ជាប់ធន់ជានិរន្តរ៍ញើហូរឡើងជោគអើយចៅមែនហើយបឿងត្រជា ISI Palm វិវត្តថ្មីរក្សាភាពត្រជាក់ក្នុងសំណង់អគារគេហដ្ឋានតាមបទដ្ឋានអន្តរជាតិ ISO ផ្ទៃបាតស្អាតមិនចាំបាច់ប្រើពីដានស្រាលមានច្រើនពណ៌សន្សំសំចៃអគ្គិសនីចំណាយតិចចំណេញទាំងពេលសាងសង់ដំបូលផ្សេងនៅតែក្តៅសូមទទួលយកផាសុខភាពពីបឿងត្រជា ISI Palmស្តង់ដារអន្តរជាតិ ISO 9001:2015បេសកកម្មយើងថ្ងៃនេះគឺដើម្បីការវិវត្តថ្មីហើយអ្វីដែលមិនអាចខ្វះបាននៃការវិវត្តនេះគឺដែកទីបស្របពេលតម្រូវការកើនឡើងឥតឈប់ឈរផលិតផលនេះត្រូវបានវិវត្តបន្ថែមទៀតជាមួយបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនដែកទីបស ISI ជាប់ធន់ជានិរន្តរ៍កម្មវិធីសំណង់កម្ពុជាថ្ងៃនេះគឺជាកម្មវិធីសម្រាប់ចែករំលែកបទពិសោធន៍បច្ចេកទេសសំខាន់ៗនិងការវិវត្តថ្មីៗទាក់ទងទៅនឹងវិស័យសំណង់នៅកម្ពុជាដូច្នេះបងប្អូនដែលចាប់អារម្មណ៍ហើយចូលចិត្តផ្នែកសំណង់និងស្ថាបត្យកម្មកុំភ្លេចរងចាំតាមដានទាំងអស់គ្នាអញ្ចឹងគ្រប់នឹងជំរាបសួរទស្សនិកជនរបស់យើងទាំងអស់ជាពិសេសគឺបងប្អូនរបស់យើងដែលតែងតែគ្រប់គ្រងជាមួយនឹងកម្មវិធីសំណង់កម្ពុជាថ្ងៃនេះស្វាគមន៍ជាបន្តមកកាន់កម្មវិធីរបស់យើងជាបន្តទៀតហើយដែលជាសប្តាហ៍ថ្មីជាមួយនឹងកម្មវិធីការផ្សាយផ្ទាល់យ៉ាងពិសេសចេញពី Facebook Page ផ្លូវការរបស់ក្រុមហ៊ុន ISI Steel ហើយថ្ងៃនេះផងដែរយើងនឹងលើកយកប្រធានបទដើម្បីមកជជែកជូនដល់ទស្សនិកជនរបស់យើងនៅក្នុងគោលបំណងមួយដើម្បីទស្សនិកជនរបស់យើងអាចទទួលបាននូវគន្លឹះបន្ថែមទៀតទាក់ទងជាមួយនឹងវិស័យសំណង់និងស្ថាបត្យកម្មធ្វើយ៉ាងណាឲ្យបងប្អូនរបស់យើងទទួលបាននូវគុណភាពសំណង់មួយកាន់តែរឹងមាំកាន់តែល្អប្រសើរសម្រាប់ការរស់នៅប្រចាំថ្ងៃ ហ
បន្ថែមទៅពីនោះទៀតយើងក៏តែងតែផ្ដល់ជូនជាមួយនឹងការវិវត្តក៏ដូចជាកលឹះសំខាន់ថ្មីនៅក្នុងវិស័យសំណង់និងស្ថាបត្យកម្មជូនដល់បងប្អូនទស្សនិកជនរបស់យើងដែលតែងតែគ្រប់គ្រងជាមួយនឹងកម្មវិធីសង្ឃឹមថាបងប្អូនរបស់យើងដែលកំពុងតែទស្សនានឹងចូលរួមធ្វើការ share កម្មវិធីរបស់យើងដើម្បីចែករំលែកនៅអ្វីដែលជាភាពល្អនៃកម្មវិធីជូនដល់បងប្អូនរបស់យើងដទៃទៀតដែលគាត់មានបំណងចង់ដឹងនិងស្វែងយល់អំពីវិស័យសំណង់និងស្ថាបត្យកម្មជាការពិតណាស់ជារៀងរាល់ពេលវេលាដែលខ្ញុំបានជួបទៅកាន់ទស្សនិកជនគឺយើងតែងតែជួបជាមួយនឹងវាគ្មិនរបស់យើងដើម្បីយកមកទៅជែកទៅលើប្រធានបទណាមួយដែលឡែកសប្តាហ៍នេះខ្ញុំបានក៏មានវត្តមានវាគ្មិនរបស់យើងមួយរូបដែលជាកិត្តិយសពិសេសមែនទែនដែលលោកបានអញ្ជើញមកចូលរួមជាមួយនឹងកម្មវិធីដែលលោកមានបទពិសោធន៍ជាង30ឆ្នាំទៅលើវិស័យសំណង់និងស្ថាបត្យកម្មហើយតួយ៉ាងលោកមានជំនាញពិសេសទៅលើផ្នែកសំណង់ផ្នែកដែកដំបូលដែលថ្ងៃនេះយើងនឹងលើកយកប្រធានបទតាក់ទងជាមួយនឹង roof ដំបូលនេះយកមកទៅជែកទៅកាន់ទស្សនិកជនរបស់យើងទាំងអស់គ្នាហើយលោកគឺជាលោកសម្ភពដែលលោកគឺជាទីប្រឹក្សាមួយរូបនៅក្នុងក្រុមហ៊ុន ISI Group ដែលជាទីប្រឹក្សាផ្នែកសំណង់អរគុណច្រើនទស្សនិកជនឥឡូវនេះយើងធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់លោកសម្ភពតែម្ដងអនុញ្ញាតជម្រាបសួរ สวัสดีครับ สวัสดีครับ so ទស្សនិកជនរបស់យើងបានឮហើយនៅប្រសាសន៍របស់លោកដែលលោកបាននិយាយថាសวัสดีครับ สวัสดีครับ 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 so สวัสดีครับ it mean hello Hello same Arun Sukhsadai right Arun the morning right well yes Arun morning. Arun is in the morning Sukhsadai Thai bird also have the Arun Arun is a Thai too yeah very common we Very are common. very common on many wording yeah I wish I can talk Cambodian I wish one day why not សូមដំបូងនៅក្នុងកម្មវិធីដើម្បីឲ្យទស្សនិកជនរបស់យើងស្វែងយល់អំពីបទពិសោធន៍របស់លោកយ៉ាងច្បាស់ខ្ញុំបានក៏សូមគោរពអញ្ជើញលោកសម្ភពដើម្បីធ្វើការណែនាំ First of all, in order to make our audience who are watching our live today to understand well about your experiences, I would like to invite you to introduce yourself, please. okay สวัสดีครับ my name is SOMPOP I'm this year I'm going to 62 years old a bit old 62. 62 62. 62 I think it's 26, not 62. yeah my heart Oh my God. anyway, my background from engineering, civil engineer, and my master's international business, and I've been working in Australian companies in the past and over 30 years, and also in mostly in construction building material in Southeast Asia, some in America, in Australia, also in Thailand. So today I'm consulting for ISI Group of the steel, and I would say that I'm very have a knowledge a lot about steel for building material. ដោយអ្វីដែលខ្ញុំបានជម្រាបជូនដល់កាន់ទស្សនិកជនពីដើមកម្មវិធីអញ្ចឹងហើយអ្វីដែលលោកបានបញ្ជាក់មិញគ្រាន់តែជាការរំលឹកម្ដងទៀតអំពីបទពិសោធន៍របស់លោកហើយអ្វីដែលលោកបានបញ្ជាក់បន្ថែមគឺលោកបានបញ្ជាក់ថាលោកមានបទពិសោធន៍យ៉ាងច្បាស់លាស់និងជាច្រើនឆ្នាំតាក់ទងជាមួយនឹងវិស័យនៅក្នុងការប្រើប្រាស់សម្ភារៈសំណង់នោះគឺសម្ភារៈដែកនៅលើដំបូលផ្ទាល់តែម្ដងហើយថ្ងៃនេះយើងនឹងជជែកគ្នាទៅលើប្រធានបទមួយនេះមុននឹងចាប់ផ្ដើមជាមួយនឹងប្រធានបទនៅក្នុងការជជែកគ្នាខ្ញុំបាទនឹងសូមរំលឹកជូនដល់បងប្អូនទស្សនិកជនរបស់យើងជាថ្មីម្ដងទៀតថាគ្រប់ពេលវេលានៃកម្មវិធីការ live របស់យើងគឺយើងតែងតែមានកាដូអនុស្សាវរីយ៍ទៅកាន់បងប្អូនសូមធ្វើការគោរពលក្ខខណ្ឌនៅក្នុងកម្មវិធីដែលលក្ខខណ្ឌនៅក្នុងកម្មវិធីរបស់យើងគឺមានមិនច្រើនទេបងប្អូនរបស់យើងគ្រាន់តែធ្វើការ share កម្មវិធី live របស់យើងដាក់ជា public ហើយបន្ទាប់មកមិនសិនមិត្តភ័ក្តិ5នាក់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងការ live ផ្ទាល់នេះតែម្ដងណាហើយ like page របស់យើងមួយផងហើយនោះគឺជាលក្ខខណ្ឌនៅក្នុងការទទួលបាននៅកាដូអនុស្សាវរីយ៍ប្រសិនបើបងប្អូនរបស់យើងឆ្លើយសំណួរត្រូវជាមួយនឹងកម្មវិធីដែលសំណួរយើងនឹងធ្វើការចោទសួរនាពេលបន្តិចនេះហើយដូច្នេះសូមធ្វើការត្រៀមខ្លួនដើម្បីស្ដាប់ជាមួយនឹងអ្វីដែលជាសំណួរចម្លើយនៅក្នុងកម្មវិធីហើយត្រៀមខ្លួននៅក្នុងការឆ្លើយនៅចម្លើយដែលត្រឹមត្រូវដើម្បីកាដូអនុស្សាវរីយ៍របស់យើងនៅក្នុងកម្មវិធីអរគុណឥឡូវនេះយើងចូលមកកាន់សំណួរទី1ផ្ទាល់តែម្ដងអនុញ្ញាត So can we start our Q&A right now? Yeah, just one information today. While we are talking, there will be some picture that the audience can see. That the picture is a little bit over 10 years, but it's from the product that I want to share. And some picture might not look safe because people can be on the roof, but underground maybe some messy. Please ignore, but focus on the building structure.
เอาไว้ในโลกมีภาษาบัญญัติคือโลกจำเป็นแจกแต่การตัวแสดงจนระบายยังทาในครองไทยนี้คณะไปได้ยืนกับป้องแต่ใจขี้เอาไปประเทศระบาดระบายยืนคือยืนเป็นรูปเพียบคลาคลาดำใบใจดำใดแต่การตัวแสดงจนระบายยังไงบ้านเคยไปเอาไว้ได้ยืนกับป้องแต่ใจขี้จุดเมื่อรูปเพียบได้ยืนบางหางนี้คือจีรูปเพียบมวยได้ไอ้เนี่ยจีบ้านท่าจีบัดไปเท่าจะไปดับนำระบาดโลกหายก็ปั่นตายตัวแสดงจนระบายยังปะหายจะเคยมีบองโอนระบายยังมวยจุดนู้นในกับป้องแต่เพื่อการในเรือดำโบในตีขั้วจังเมื่อตั้งหักโดยจีมันมีสวัสดิภาพเตะจังสมบองโอนระบายยังคันใส่อภัยโตผู้ท่าไว้ได้ยังจังบางให้ในกระไรนี้กรอนแต่เจ็บบัดปีศาจมวยได้ยังไอ้บองโอนระบายยังบ้านเคยจะบ้าอัมพีกุนเพียบสำนักอัมพีกุนเพียบในดำโบระบายยังแต่ปนเนาะส้มบ่มพระเจ้าเนี่ยไว้ได้จะดูเพียบบองโอนเคยบองโอนระบายยังในของปองแต่ในดำโบตัวย่างเอาไว้ได้ยังบ้านบางให้นี้ก็ยังมีประปอนการพิสวัสดิ์เพียบจุนบองโอนระบายยังของปองแต่ทั่วการโดยขี้คนจานโซบิสตาแนว Yes. so สำนูที่มวยแต่ขนมบาดบางเรียบจำในขนมกรรมที่ระบายยังในขนมปีนี้สำนูสุดท้ายให้เราไว้บ้านจีกรงหนำโบลมีสระสำคัญจมปุ่มจากเตะหรือมาจากอากี The first question for our life today why roof structures is critical important to the homeowner or the building owners The roof structure is the very critical part for the roof that carry load of the roof material. Roof material can be heavy like a concrete roof and some also steel roof, but the main roof structure have to be able to support. Another function for the roof structure is to make sure they can help the building roofing prevent leaking, and when they have heavy strong wind or rain they can stand and resist all the force to the building. And lastly, it's about to make the building nice. Roof shape, from the picture you can see shape, this is complicated but look very nice. That's the duty of the roof structure. nhưng màสัญญาสังขารที่ทำไมบางทีประสานแบบมีการควักคัดตัวสิ่งที่จุนบอกยังก็สำคัญแต่ไปตัวเอาไว้ในรูปมีประสาทความเป็นเจ้าท่ากรงหนองโบ๊ปัจจุบันมีสำคัญเหมือนเต้นสำหรับมาจับที่ให้ดูกับมาจ่าเกียร์กรงหนองโบ๊อาจจะท่าจะกรงหนองโบ๊กลายเป็นกรงหนองโบ๊จีได้หรือก็อาจจะคอนกรีตรู้ได้จีสิ่งมองได้ยังจะปีดานเอาไว้เดี๋ยวบางโป้มันเคยหนูไอหายตู้หนึ่งที่สำคัญในดมโบระบายยังประกอบนะคือมีตู้หนึ่งตีในขนมกาปีสวัสดิภาพโดยเฉกาปีอาคีระบายยังปีเพลี้ยงหรือก็ปีชาวจุเรือไว้ได้การมีจิปัตพูดทอมจิตเซ็งจังรู้นั่นคือดมโบระบายยังคือมีตู้หนึ่งยังสำคัญให้เอาไว้ได้กันใต้สำคัญจมูกหนึ่งตู้หนึ่งตีระบายดมโบคือจิกาบังการในสอบพ่อนพิระบายอาคีระบายยังเอาเคยในรูปเพียงมวยกันใต้สะอาดประทานเตียนนี่ให้คือจิในดอกสำคัญได้ยังบังห้างจากการตัวสนิทชนรวมลักจากการตัวสนิทชนออกคนจานบ่าจังตัวสนิทชนเป็นจับประดามหายนี่คือจีสำนวนตีมุ้ยแต่ขึ้นบานเลือกหลายในแบบมองโอนในแบบยังบานจับดามร่ำมุ้ยโจจมูกหนึ่งกรรมวิธีโจแต่การสำนวนตีปี so we start our second สำนวนตีปีคือมาดอลตัวเป็นปัจจุบันนี้กรงหนุ่มโบลตรบานวิวัฒน์โดยมันได้คลา until now how the roofing structure has been evolving to the last decade. I think the roof structure will start from timber and in the past, long time, and been developed later on using the hot roll have to do welding, hot roll welding, and after hot roll welding, they will go to the new one we call cold form steel, which is using fastener as a connection. This development is come because the engineering product available and product stronger and product also protect rusting. So this development come to the I think the very important now is cold form steel with galvanized coating. This has been very good product today. แต่ต้องจมูกหนึ่งการวิวัฒน์
nơi từ lời bạch cả trên trong ca sang song krong nồng bồ lúc ban nồng lật hà ca pi pê về lý đòi du lùng ngàn hái tôi chạy đội trên trongประเทศ Campuchia คือយើងប្រើនៅក្នុងដំបូលជាអ្នកឈើបងប្អូនឃើញហើយយើងមានផ្ទះឈើដែលជាប្រភេទដំបូលមួយដែលអាចចំណាយច្រើនហើយក៏ពិបាកនៅក្នុងការសាងសង់ដែរបន្ទាប់ពីការប្រើប្រាស់ឈើក៏យើងវិវត្តមកជាការប្រើប្រាស់ដែកដែលយើងត្រូវការប្រើបច្ចេកវិទ្យាមួយជាការផ្សារភ្ជាប់គ្នារវាងដែកមួយទៅដែកមួយជាដំណដើម្បីបង្កើតជាគ្រោងដំបូលមួយដ៏ច្បាស់លាស់ហើយផ្នែកមួយនេះក៏ជាផ្នែកមួយដែលមិនទាន់មានការសន្សំសំចៃបានច្បាស់លាស់នៅឡើយទេមកដល់ពេលបច្ចុប្បន្ននេះអ្វីដែលយើងឃើញថាជាការអភិវឌ្ឍមួយដ៏ប្រសើរមែនទែនសម្រាប់បច្ចេកវិទ្យារបស់យើងនៅក្នុងពេលនេះនោះជាការប្រើដែកសដែលមានក្រុមមេស្រាប់ដែលមិនត្រូវការផ្សារភ្ជាប់ទេគឺយើងប្រើបច្ចេកវិទ្យានៅក្នុងការប្រើជាបាឡុងឬក៏ដំណផ្សេងៗដែលមិនត្រូវការប្រើប្រាស់នៅការផ្សារភ្ជាប់ទាំងអស់នេះនេះគឺជាផ្នែកមួយដ៏សំខាន់ដែលធ្វើឲ្យគ្រោងរបស់យើងអាចនិយាយបានថាខ្លាំងជាងមុនស្រាលជាងមុនតែខ្លាំងជាងមុនហើយស៊ូទ្រាំជាមួយនឹងភាពជ្រេះថែមទៀតដែលជាចំណុចពិសេសនៅក្នុងការប្រើប្រាស់បច្ចេកវិទ្យាចុងក្រោយមួយនេះ Thank you បាទទស្សនិកជនយើងប្រហែលជាបានកាន់តែច្បាស់បន្ថែមទៀតហើយអញ្ចឹងខ្ញុំបាទសូមតទៅកាន់សំណួរទី3ផ្ទាល់តែម្ដង We continue to our third Q&A You're welcome So សំណួរទី3តើលោកយល់យ៉ាងណាចំពោះការរចនាលំនៅឋាននាពេលបច្ចុប្បន្នជាមួយនឹងបន្ទះបេតុងនៅលើដំបូល What do you think about the current housing design with concrete slab on the rooftop? I think the concrete slab on the rooftop is benefit for some design but we have to accept it's very heavy and roof concrete slab on the top I understand. I'm lucky that I come to Cambodia for last 6 months, and I have seen existing building with a lot of roof slab. If correct me if I'm wrong, one benefit for roof slab is to protect the rain that leak from the roof product into the building. Sure. Right. Actually, they have a roof already, but they put the concrete roof. Double protection. Yeah, double protection. I think this a bit over design and in Thailand for my country we used to have but we don't use double material anymore. Double material anymore. It's I think if we can minimize use concrete roof slab that would be good. The purpose for concrete slab is maybe for above it would be put some space for parties or enjoy the rooftop structure. Yeah. Right? That's okay. That's its purpose. But if we have exactly purpose like that, that's would good. Be okay. The that's best. Good. Yeah. But normal general house is not want to use the concrete slab. Another problem for concrete slab can be cracked, can be leaking, right? So better to use roof structure with a good roof material and with good installation. Then no leak will happen on the building. Yeah, yeah. Right. I think that is my point. You can use only for purpose. If you don't want to, you can use the roof structure with the roof quality. Then you can have a nice roof, light roof, very light, something like that. ពិសេសមែនតើខ្ញុំបានពិតជាមានអារម្មណ៍មួយថារំភើបនៅពេលដែលបានយល់អំពីអ្វីដែលជាប្រសាសន៍របស់លោកសម្ភពឆ្លើយតបជាមួយនឹងសំណួរមួយនេះរំលឹកម្ដងទៀតថាសំណួររបស់យើងគឺយើងសំណួរទៅកាន់ថាតើលោកយល់យ៉ាងណាចំពោះការរចនាលំនៅឋាននៅពេលបច្ចុប្បន្នជាមួយនឹងបន្ទះបេតុងនៅលើដំបូលអ្វីដែលលោកបានបញ្ជាក់ជាចម្លើយលោកពិតជាមានភាពរីករាយមែនតើនៅពេលដែលបានមកធ្វើការនៅប្រទេសកម្ពុជារយៈពេល6ខែនេះពេលដែលបានមកដល់ប្រទេសកម្ពុជាគឺឃើញថានៅក្នុងប្រទេសកម្ពុជាគឺមានស្ថាបត្យកម្មសំណង់គឺអាចនិយាយបានថាជាសំណង់ដែលប្រើបន្ទះបេតុងនឹងច្រើនមែនតើបើយើងនិយាយអំពីអត្ថប្រយោជន៍នៅពេលដែលយើងប្រើប្រាស់សំណង់ប្រើបន្ទះបេតុងនេះប្រកាសណាស់ថាយើងប្រើដើម្បីការពារភ្លៀងដែលកំពុងតែធ្លាក់មកហើយការពារផ្ទះរបស់យើងពីបាតុភូតធម្មជាតិហើយក្រៅពីនោះយើងអាចប្រើជាដំបូលដើម្បីយើងធ្វើជា party ជាការជប់លៀងផ្សេងៗនៅលើជាន់ដំបូលទទួលយកអារម្មណ៍ផ្សេងមួយទៀតនៅលើជាន់ដំបូលនេះគឺជាអត្ថប្រយោជន៍ដែលយើងប្រើបន្ទះបេតុងជាគ្រោងដំបូលប៉ុន្តែ
ប្រសិនបើយើងកលេចមកមើលថាតើការប្រើប្រាស់បែបនេះវាយ៉ាងណាដែរនៅក្នុងបទពិសោធន៍របស់លោកនៅក្នុងប្រទេសថៃតែម្ដងឥឡូវគឺយើងលែងឃើញរូបភាពនេះហើយនៅក្នុងប្រទេសកម្ពុជាអាចនិយាយបានថាយើងមានដំបូលហើយយើងមានបេតុងបន្ថែមទៀតអញ្ចឹងវាអាចខៅមួយថាជាការភាពលើសមួយនៅក្នុងការការពារមួយនេះដែលវាមិនទាន់ជាចាំបាច់នៅឡើយទេប្រសិនបើយើងមានការសន្សំបើយើងត្រូវការសន្សំសំចៃនេះគឺជាផ្នែកមួយហើយក្រៅពីនោះប៉ុន្តែបេតុងក៏ជាបច្ចេកវិទ្យាមួយដែលអាចនិយាយបានថាជាបច្ចេកវិទ្យាមួយដែលត្រូវការប្រើខ្សាច់ត្រូវការប្រើនៅស៊ីម៉ង់ផ្សេងនិងដែកនៅក្នុងនោះដែលធ្វើឲ្យដំបូលរបស់យើងមានភាពធ្ងន់ដែលធ្វើឲ្យអាគាររបស់យើងត្រូវការទ្រទ្រង់នៅដំបូលមួយដែលធ្ងន់មែនទែនដែលត្រូវការគ្រឹះមួយដ៏ធ្ងន់ត្រូវការគ្រឹះមួយដែលរឹងមាំដើម្បីទទួលនៅបន្ទុករបស់ដំបូលរបស់យើងអញ្ចឹងប្រសិនបើយើងមិនមានគោលបំណងច្បាស់លាស់ណាមួយនៅក្នុងការប្រើប្រាស់បន្ទះបេតុងទេយើងគួរតែពិចារណាទៅលើការប្រើនៅបច្ចេកវិទ្យាចុងក្រោយដែលជាការប្រើនៅដំបូលដៃជំនួសត្រឡប់មកវិញតែត្រូវជ្រើសរើសយកនៅក្នុងដំបូលដៃដែលមានគុណភាពដ៏ពិតប្រាកដព្រោះថាអាចជួយឲ្យយើងសន្សំសំចៃពេលវេលានៅក្នុងការសាងសង់ហើយក៏ដូចជាសន្សំសំចៃថវិកាមិនមានការខ្ជះខ្ជាយទៅលើការទៅលើការធ្វើគ្រោងដំបូលបាទនេះគឺជាចម្លើយរបស់លោកដែលលោកបានបញ្ជាក់អំបញ្ញមិញអរគុណច្រើនសំណួរនេះយើងកាន់តែចូលទៅជ្រៅហើយនៅក្នុងវគ្គទី1គឺយើងបានត្រៀមនៅសំណួរមួយសំណួរទៀតសម្រាប់ទស្សនិកជនរបស់យើងហើយបន្ទាប់ពីសំណួរនេះទៅយើងនឹងធ្វើការសម្រាប់បន្តិចហើយត្រៀមខ្លួននៅក្នុងការឆ្លើយសំណួររបស់យើងដើម្បីទទួលយកកាដូអនុស្សាវរីយ៍ពីកម្មវិធីអរគុណ We continue to our 4 question Yes សំណួរទី4តើបច្ចុប្បន្នពិភពលោកកំពុងមានតែទំនោរទៅរក green building អញ្ចឹងតើយើងគួរធ្វើយ៉ាងណាដើម្បីសាងសង់ផ្ទះឲ្យត្រូវជាមួយនឹងតម្រូវការបច្ចុប្បន្នហើយម្ចាស់ផ្ទះនឹងទទួលបានប្រយោជន៍អ្វីខ្លះពីការផ្លាស់ប្ដូរទាំងអស់នេះ In English as of now world is moving to the green building how we can build a new home to meet those requirements and what is benefit to the homeowners I think we have to accept the green building is coming stronger and stronger every day and we are part of the world. If we able to contribute, that would be very, very good. Firstly, I think in terms of the building that we are today, we are construct with a lot of concrete. In the concrete, you have a lot of steel, have a lot of cement, sand, rock. This material is come from natural. We have to exploring for the rock, we have to dig for the sand, we have to process for cement. I think we use a lot of this, that means we damage a lot of the nature. So steel is only one product, is recycled, right? So if we are using cement, concrete effectively, only necessary, that will be helping the natural resources. That means our building start to go for green, right? So as we mentioned about the P4 about concrete slab on the rooftop, which is very heavy, and then a lot of concrete that we use from the slab, then we will load to the building. The building will have a bigger column, right? And then we have a bigger foundation. Sure. That is too much. Too much. So too much for that we are going to use this material. If we using effectively and the building lighter, there will be less material, right? So I would recommend that we, as the homeowner, looking for the project that using less cement, going for product that friend to the environment. ជាការពិតអ្វីដែលលោកមានប្រសាសន៍គឺយើងរំលឹកម្ដងទៀតអំពីធនធានធម្មជាតិរបស់យើងដែលកំពុងតែត្រូវបានប្រើប្រាស់ជារៀងរាល់ថ្ងៃនៅពេលដែលយើងរំលឹកអំពីពាក្យថា green building គឺយើងចង់សម្ដៅទៅលើ building ដែលប្រើប្រាស់នៅសម្ភារៈនៅក្នុងការសាងសង់ណាមួយដែលអាចប្រើប្រាស់ជាថ្មីម្ដងទៀតបានដែលភាសាអង់គ្លេសហៅថា recycle ហើយវាមិនប៉ះពាល់ដល់បរិស្ថានទ
តួយ៉ាងនៅក្នុងប្រទេសកម្ពុជារបស់យើងបច្ចុប្បន្នដែលយើងបានលើកជាសំណួរបំបញ្ញមិញទី3តាក់ទងជាមួយនឹងការប្រើប្រាស់បន្ទះបេតុងនៅលើដំបូលដែលយើងត្រូវការប្រើប្រាស់ដូចជាស៊ីម៉ង់ត៍ខ្សាច់ឬក៏ថ្មជាដើមទាំងអស់នេះដែលនោះគឺសុទ្ធសឹងតែជាធនធានធម្មជាតិដែលយើងត្រូវការជីកគាស់ឬក៏យើងធ្វើបន្ទោះដើម្បីយកធនធានធម្មជាតិទាំងអស់នោះមកហើយយើងត្រូវការប្រើវានៅលើដំបូលប្រសិនបើដំបូលរបស់យើងមិនត្រូវការជាចាំបាច់នៅធនធានធម្មជាតិទាំងអស់នេះទេយើងគួរតែគិតគូរពិចារណាបន្ថែមទៀតថាតើយើងអាចប្រើប្រាស់បច្ចេកវិទ្យាណាមួយមកជំនួសបានដែរឬទេហើយឥឡូវនេះគឺយើងមានដែកដើម្បីយកមកជំនួសដែលដែកគឺជាសម្ភារៈមួយដែលយើងអាចប្រើប្រាស់ជាថ្មីម្ដងទៀតបានអញ្ចឹងលោកបានណែនាំថាការប្រើប្រាស់នៅស៊ីម៉ង់ឬក៏សម្ភារៈប្រើប្រាស់មួយដែលប៉ះពាល់ដល់ធម្មជាតិយើងគួរតែគិតគូរពិចារណាប្រើប្រាស់ឲ្យអស់ពីលទ្ធភាពឬក៏តំបន់ណាដែលចាំបាច់ជាទីបំផុតចាំយើងប្រើប្រាស់វាឲ្យត្រូវនៅអ្វីដែលយើងត្រូវការមិនគួរណាប្រើប្រាស់ទៅលើចំណុចណាមួយដែលវាមិនចាំបាច់តួយ៉ាងដូចជាលើដំបូលបើសិនបើយើងមិនមានគោលបំណងច្បាស់លាស់ទេយើងគួរតែពិចារណាទៅលើការប្រើប្រាស់ដែកព្រោះថានៅពេលដែលយើងប្រើដែកយើងអាចជួយសន្សំសំចៃនៅអ្វីដែលជាធនធានធម្មជាតិជួយដល់ធម្មជាតិអ្វីយើងបន្ថែមទៀតហើយក្រៅពីនោះគឺជួយដល់គុណភាពសំណង់របស់យើងឲ្យកាន់តែល្អដែលសារតែដែកមានភាពស្រាលជាងបន្ទះបេតុងហើយអាគាររបស់យើងក៏ទទួលនៅបន្ទុកទម្ងន់មួយដែលស្រាលជាងបន្ទះបេតុងដូចគ្នានេះហើយដែលជាសារៈសំខាន់ចង់រំលឹកទៅកាន់បងប្អូនទស្សនិកជនរបស់យើងដែលជាអ្នកសាងសង់ដែលជាម្ចាស់គម្រោងអរគុណច្រើន Thank you I think ពិតជាល្អមែនតើសម្រាប់កម្មវិធីរបស់យើងថ្ងៃនេះដែលយើងបានជជែកទៅលើ4សំណួរបាញ់មិញដោយអ្វីដែលយើងបានរំលឹកទៅកាន់បងប្អូនរបស់យើងថានៅក្នុងវគ្គទី1គឺយើងមាន4សំណួរតែប៉ុណ្ណោះហើយយើងបានបញ្ចប់ហើយយើងសូមបន្តទៅក្នុងកម្មវិធីមួយដែលយើងផ្ដល់ជាកាដូអនុស្សាវរីយ៍ទៅកាន់បងប្អូនរបស់យើងដែលជាសំណួរនៅក្នុងការសួរទៅកាន់បងប្អូនដើម្បីចូលរួមឆ្លើយយកកាដូអនុស្សាវរីយ៍អរគុណរំលឹកម្ដងទៀតលក្ខខណ្ឌរបស់យើងសូមធ្វើការ like page របស់យើង share កម្មវិធី live របស់យើងដាក់ជា public មិនសិនមិត្តភ័ក្តិ5នាក់ចូលមកកាន់កម្មវិធី live របស់យើងហើយបន្ទាប់មកត្រៀមខ្លួនឆ្លើយទាំងអស់គ្នា admin របស់យើងនឹងធ្វើការជ្រើសរើសបងប្អូនរបស់យើងដែលបានឆ្លើយចម្លើយរបស់យើងដែលល្អបំផុតចំនួន5រូបហើយយើងនឹងប្រកាសនៅពេលដែលដើមកម្មវិធីវគ្គទី2របស់យើងចូលមកដល់ត្រៀមខ្លួនសំណួររបស់យើងគឺសួរថាបាទត្រៀមខ្លួនសំណួរហេតុអ្វីបានជាគ្រោងដំបូលមានសារៈសំខាន់ចំពោះម្ចាស់ផ្ទះឬម្ចាស់អគារម្ដងទៀតសំណួរហេតុអ្វីបានជាគ្រោងដំបូលមានសារៈសំខាន់ចំពោះម្ចាស់ផ្ទះឬម្ចាស់អគារអរគុណដូច្នេះទស្សនិកជនរបស់យើងដែលកំពុងតែទស្សនាកម្មវិធីសូមធ្វើការឆ្លើយសំណួររបស់យើងទាំងអស់គ្នាហើយបន្តិចទៀតយើងនឹងជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងវគ្គទី2ហើយយើងនឹងធ្វើការចោទជាសំណួរ3សំណួរបន្ថែមទៀតដែលសុទ្ធសឹងតែជាសំណួរដែលពោពេញទៅដោយគន្លឹះសំខាន់ៗទាក់ទងជាមួយការអភិវឌ្ឍវិស័យសំណង់អរគុណនៅក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិនឆែបហុយយើងជាសង្កសី ISI ផា ISI ផាមបានហើយយើងមាន5ស្រទាប់ការពារហើយធានា10ឆ្នាំធានា10ឆ្នាំជំរាបសួរបងសង្កសី ISI ផាមផលិតដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្រោបអាលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI ផាមជាប់ធន់ជានិរន្តរ៍យើងហូរឡើងជោគអើយចៅគ្រឿងត្រជាក់មែនហើយគ្រឿងត្រជាក់ ISI ផាមវិវត្តថ្មីរក្សាភាពត្រជាក់ក្នុងសំណង់អគារគេហដ្ឋានតាមបទដ្ឋានអន្តរជាតិ ISO ផ្ទៃបាតស្អាតមិនចាំបាច់ប្រើពីដានស្រាលមានច្រើនពណ៌
សន្សំសំចៃអគ្គិសនីចំណាយតិចចំណេញទាំងពេលសាងសង់ដំបូលផ្សេងនៅតែក្តៅសូមទទួលយកផាសុកភាពពីគ្រឿងត្រជា ISI Palm ដំណើរការស្តង់ដារអន្តរជាតិ ISO 9001:2015បេសកកម្មយើងថ្ងៃនេះគឺដើម្បីការវិវត្តថ្មីហើយអ្វីដែលមិនអាចខ្វះបាននៃការវិវត្តនេះគឺដៃទីបស្របពេលតម្រូវការកើនឡើងឥតឈប់ឈរផលិតផលនេះត្រូវបានវិវត្តបន្ថែមទៀតជាមួយបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនដៃទីបស ISI ជាប់ធន់ជានិរន្តរ៍ អញ្ញាតស្វាគមន៍ជាបន្តមកកាន់កម្មវិធីសំណង់កម្ពុជាថ្ងៃនេះដែលយើងនឹងសូមបន្តជាមួយនឹងកម្មវិធីដើម្បីទៅចែកគ្នាពិភាក្សាទៅលើបច្ចេកវិទ្យានៅក្នុងការសាងសង់គ្រោងដំបូលហើយយើងសូមបន្ត3សំណួរជាបន្តទៀតដោយរំលឹកអំបញ្ញមិញអញ្ចឹងថាយើងមានកិច្ចការចោទជាសំណួរទៅកាន់ទស្សនិកជនរបស់យើងដើម្បីធ្វើការឆ្លើយទទួលបានកាដូអនុស្សាវរីយ៍ពីកម្មវិធីហើយសំណួរអំបញ្ញមិញនេះគឺបានសួរទៅហើយយើងសូមរំលឹកសំណួរម្ដងទៀតហេតុអ្វីបានជាគ្រោងដំបូលមានសារៈសំខាន់ចំពោះម្ចាស់ផ្ទះឬម្ចាស់អគារឬក៏ម្ចាស់អគារបងប្អូនរបស់យើងសូមត្រៀមចម្លើយទាំងអស់គ្នាហើយបើសិនជាបងប្អូនរបស់យើងរកចម្លើយមិនទាន់ឃើញបងប្អូនអាចត្រឡប់ខាលទៅក្រោយបន្តិចនៅក្នុងពេលដើមកម្មវិធីក្នុងការ live គឺបានចោទជាសំណួរនេះទៅហើយអញ្ចឹងបងប្អូនរបស់យើងសូមមើលចម្លើយរបស់យើងម្ដងទៀតហើយធ្វើការឆ្លើយជាមួយនឹងកម្មវិធីដោយសារតែអ្នកឆ្លើយមិនទាន់បានគ្រប់គ្រាន់នៅឡើយទេខ្ញុំបានសូមមិនប្រកាសបងប្អូនរបស់យើងដែលទទួលបានកាដូអនុស្សាវរីយ៍នៅក្នុងវគ្គនេះទេបាទសូមបន្តកម្មវិធីរបស់យើងបន្តិចសិនហើយយើងអាចនឹងប្រកាសរួមគ្នានៅចុងម៉ោងផ្ទាល់តែម្ដងអរគុណSo just a moment, we are talking to our audience that we have a small Q&A and let our audience answer to get a small gift from our live show. Yes. So we already asked them and they are preparing the answer already. So during the preparation of the answer by our audience, we continue our talking. Sure. Yeah. Can we start our Q&A? We go to the number 5th Q&A. Yes. Yes. So ដូច្នេះខ្ញុំបាទសូមបន្តជាមួយនឹងសំណួរទី5ជាបន្តទៀតសំណួរទី5តើកត្តាសំខាន់អ្វីខ្លះដែលម្ចាស់ផ្ទះអ្នកម៉ៅការនិងអ្នករចនាគួរគិតគូរដល់ដើម្បីទទួលបានអគារដែលមានគុណភាពល្អ The fifth Q&A Is there any critical factors to have a good quality building for the home buyers, contractor and designer in the long run? Yes, this is a good question. The critical factor is many factors that will very important for all the people that we are talking about. Firstly, the design, the architect, the engineer who design for the building must design and understand material is available that can be used for the building. Today, the world moving with the new material that I mentioned before. The development of roof structure now go to cold form galvanized, which is available in Cambodia now. Then the supplier who produce material, they have to be able to help. This product is good, strong, can support the project, and later on, the engineer design, not over design if using material effectively, right? Not double layer, right? Not double layer, as we mentioned in the beginning. Before that, if you have to use, you have to use for some reason. That's okay. Right? We are not over design. Another one is about project management aside. How to be sure material installed correctly and material is to specification, and also using the worker who have skill, knowledge, experience to do the work on site. Once everything is work together well,
build the house, the building, there is less maintenance in the future. Right. So that means will be effective to everybody. បាទច្បាស់មែនតើហើយនៅក្នុងសំណួរនេះអ្វីដែលលោកចង់ណែនាំគឺជាទីដំបូងអ្វីដែលលោកណែនាំនោះគឺតាក់ទងជាមួយនឹងការ design ទៅលើគម្រោងអាគាររបស់យើងអញ្ចឹងអ្នក design ត្រូវតែស្វែងយល់ឲ្យបានច្បាស់ថាតើសម្ភារៈប្រើប្រាស់នៅក្នុងអាគាររបស់យើងតើមាននៅលើទីផ្សារដែរឬទេតួយ៉ាងបច្ចេកវិទ្យានៅក្នុងទីផ្សាររបស់យើងដល់ណាហើយដូចជាអ្វីដែលយើងលើកពីកម្មវិធីតាក់ទងជាមួយនឹងគ្រោងដំបូលគឺយើងមានបច្ចេកវិទ្យាមួយដែលយើងប្រើប្រាស់នៅដែកសក្រមេដែលយើងអាចទទួលបាននៅដំបូលអាគារដែលមិនធ្ងន់ហើយមានភាពរឹងមាំបានល្អហើយសន្សំសំចៃពេលវេលានៅក្នុងការសាងសង់សន្សំសំចៃចាក់ថវិកាបន្ថែមទៀតនេះគឺជាការគិតគូរពិចារណាមួយដែលម្ចាស់អាគារនិងអ្នក design ត្រូវតែដឹងនិងយល់ឲ្យបានច្បាស់ក្រៅពីនោះគឺជាការគិតគូរពិចារណាទៅលើគោលបំណងនៅក្នុងការសាងសង់អាគារបានច្បាស់លាស់ជៀសវាងការប្រើប្រាស់នៅការ design មួយដែលលើសពីអ្វីដែលជាគោលបំណងរបស់អាគារទូយ៉ាងដូចជាការមើលឃើញនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដែលយើងមើលឃើញថាការប្រើប្រាស់បច្ចេកវិទ្យាដំបូលអាចនិយាយបានថាប្រើពីរតង់ពីរស្រទាប់មានទាំងបេតុងផងហើយមានដំបូលបន្ថែមទៀតដែលហៅថាជាការ design មួយដែលលើសអញ្ចឹងប្រសិនបើយើងមិនមានគោលបំណងចាំបាច់ណាមួយយើងគួរតែគិតគូរពិចារណាបន្ថែមទៀតហើយក្រៅពីនោះគឺជាការពិនិត្យមើលការដ្ឋានដោយផ្ទាល់តែម្ដងជាការពិនិត្យមើលទៅលើការសាងសង់ការដំឡើងផ្សេងៗនោះឯងនៅការដ្ឋានត្រូវតែចូលរួមឲ្យបានល្អនៅក្នុងការសាងសង់ហើយជៀសវាងការប្រើនៅកម្លាំងពលកម្មដែលមិនមាននៅជំនាញច្បាស់លាស់ទាំងអស់នេះគឺជាចំណុចសំខាន់ផ្សេងៗដែលលោកបានបញ្ជាក់ធ្វើយ៉ាងណាឲ្យម្ចាស់អាគារឬក៏ម្ចាស់គម្រោងទទួលបាននៅគុណភាពសំណង់មួយដែលល្អនៅក្នុងរយៈពេលដ៏យូរបាទអរគុណច្រើនមែនទែនបាទនេះគឺជាសំណួរទី5ទស្សនិកជនរបស់យើងបានយល់កាន់តែច្បាស់ហើយខ្ញុំបាទសូមចូលទៅកាន់សំណួរទី6ជាបន្តទៀត So we continue our Q&A សំណួរទី6ប្រសិនបើអ្នកអភិវឌ្ឍលើវិស័យស្ថាបត្យកម្មនិងស្ថាបត្យករចង់ធ្វើការកែប្រែការរចនាលើគម្រោងរបស់គាត់ឡើងវិញតើលោកមានការណែនាំអ្វីខ្លះទៅកាន់គាត់ So the question is if developers and designers want to redesign their new project what would you recommend to them I think it's the first thing to support the developer and designer for the new design is about to bring the building design drawings and that particular buildings and going to the expertise. In terms of this expertise is about in this case we're talking about roof structure that can support by cold form galvanized steel using the engineering software design with support to the roof structure that the roof material that they want. We can be sure that the building design engineering the production from supplier can produce from the factory and install at site. So with the new design, the benefit is light but strong and no rust in the future. Because the product is been coated with galvanized, this is the rust protection already. Yeah. So it's going to be very good for short term and long term for everybody. And so today it's available to support developer and homeowner to redesign using this new product in Cambodia.
ជាការពិតហើយអ្វីដែលជាបច្ចេកវិទ្យាចាស់គឺយើងត្រូវតែជំនួសដល់បច្ចេកវិទ្យាថ្មីអញ្ចឹងប្រសិនបើម្ចាស់គម្រោងឬក៏ម្ចាស់អគារមានគោលបំណងនៅក្នុងការផ្លាស់ប្ដូរឬកែសម្រួលអគារមកប្រើបច្ចេកវិទ្យាចុងក្រោយដែលធ្វើឲ្យអគាររបស់យើងកាន់តែរឹងមាំបានល្អអញ្ចឹងយើងអាចយកនៅការ design ទាំងអស់នោះយកមកទៅចែកជាមួយអ្នកជំនាញរបស់យើងជាថ្មីម្ដងទៀតយើងនឹងធ្វើការពិនិត្យនិងធ្វើការកណនាជាថ្មីម្ដងទៀតទៅលើគម្រោងអគារនិងណែនាំឲ្យម្ចាស់គម្រោងអាចប្រើប្រាស់នៅបច្ចេកវិទ្យាចុងក្រោយរបស់យើងដែលជាបច្ចេកវិទ្យាប្រើប្រាស់នៅដែកសដែលមានក្រុមមេស្រាប់នេះឯងដោយសារតែមានក្រុមមេស្រាប់ហើយអញ្ចឹងវាកាត់បន្ថយច្រើនមែនទែនជាមួយនឹងការចំណាយទៅលើការសាងសង់ដូចជាការមិនប្រើប្រាស់ជាមួយនឹងការផ្សារផ្សេងៗទាំងអស់នោះឯងនេះគឺជាចំណុចសំខាន់ហើយឥឡូវនេះគឺក្រុមហ៊ុនបានរួចរាល់ហើយយើងត្រៀមខ្លួនដូចជាស្រេចហើយដើម្បីស្វាគមន៍ម្ចាស់គម្រោងក៏ដូចជាម្ចាស់អគារដើម្បីយកនៅគម្រោងអគាររបស់ខ្លួនមកពិភាក្សាជាមួយយើងខ្ញុំទាំងអស់គ្នាដើម្បីទទួលបាននូវគុណភាពសំណង់កាន់តែល្អអរគុណច្រើន Thank you so we quite understand about what you are mentioned I hope that all the developer or building owner can start to reconsider how could they develop their building by using our new technology and bring those of that to our company and consult with us. Yes, Yeah, I think yeah. we have to looking for change for better. Yeah, right? yeah, But yeah. I think the development is available already. Yeah. We hopefully that will be that I said before is the no welding on site, right? The Yeah. no power to use on site. Yeah. That save electricity at least and helping worker who work on the roof. Yeah. That no need to go up and weld. It means dangerous for them. So we are really bring something New, good, something good. new Yeah. and but good for everybody in Cambodia. សូមបើកកញ្ចក់សូមបើកវងកញ្ចក់ជាថ្មីម្ដងទៀតយើងសូមរំលឹកជូនថាបច្ចេកវិទ្យាចុងក្រោយអ្វីដែលយើងបានទៅចែកគ្នាបាច់មិញគឺជាការប្រើប្រាស់នៅដែកសដែលមានក្រមេនេះគឺជួយមែនតែនសម្រាប់សំណង់អគាររបស់យើងទី1គឺប្រកាសណាស់យើងមិនប្រើប្រាស់នៅបច្ចេកវិទ្យាផ្សារដែលមិនត្រូវការឲ្យកម្លាំងពលកម្មរបស់យើងត្រូវឡើងលើទីតាំងដ៏ខ្ពស់ហើយផ្សារទេអញ្ចឹងគឺជួយធ្វើឲ្យពួកគាត់មានសមត្ថភាពច្រើនមែនតែនជំនួសដោយការផ្សារដោយជាការកាត់នៅដៃរបស់យើងពីរោងចក្រហើយយកមកតំណដោយប្រើប្រាស់នៅបច្ចេកវិទ្យាដែលជាវិសឬក៏ជារបស់ផ្សេងដែលមិនផ្សារនេះហើយជាភាពសន្សំសំចៃប្រើប្រាស់ពេលវេលាមួយខ្លីក្រៅពីនោះគឺសំណង់អគាររបស់យើងគឺមានភាពស្រាលជាងមុនបាទដោយសារតែយើងមិនប្រើប្រាស់នៅបេតុងអញ្ចឹងសំណង់អគាររបស់យើងស្រាលជាងមុនដែលយើងធ្វើឲ្យគ្រឹះរបស់អគាររបស់យើងនឹងគឺត្រូវការគ្រឹះមួយដែលមកល្មមទទួលបាននៅអ្វីដែលជាទម្ងន់របស់អគារនេះជាការសន្សំសំចៃរឿងទី3ជាការសន្សំសំចៃទៅលើភ្លើងដោយសារតែបច្ចេកវិទ្យាផ្សារគឺត្រូវការប្រើប្រាស់ភ្លើងហើយតួយ៉ាងនៅក្នុងប្រទេសកម្ពុជារបស់យើងការសន្សំសំចៃប្រភពអគ្គិសនីឲ្យបានល្អហើយប្រើប្រាស់ឲ្យចំទិសដៅគឺជាកត្តាមួយដែលយើងត្រូវគិតគូរពិចារណាទាំងអស់គ្នារឿងដែលយើងត្រូវសន្សំសំចៃបានយើងត្រូវតែសន្សំសំចៃទាំងអស់គ្នាបាទពិសេសមែនតើ Thank you so much so our bracket that we mentioned a moment is very important to our audience here Thank you. Thank you so we continue to our last Q&A Okay. Yeah the last Q&A តើទស្សនៈរបស់លោកថាតើក្រុមដំបូលប្រភេទណាដែលលោកណែនាំហើយហេតុអ្វី In your opinion view which roofing trust should you recommend and advise I think the cold form roof truss today is already made in Cambodia by the company that is sponsor to this show and they are producing very good quality material. They have engineer, they have engineering software, they have a good manufacturing, and they have a good site supervisor to help on site. And you guys are able to call and bring them to your site and help customer with a new design, new product, right? And I believe this product will be replace the welding within about 5 to 10 years. The reason I mention this because in another country it takes around 15 years to change from the old
technology to new coal forms still. But I believe the time for Cambodia to change will be less. Shorter than that. Shorter than that. And the benefit, this roof truss, it will be going to, as I mentioned again, to contractor faster for installation. Homeowner, they got a very good product, no rusting, no future maintenance. From the worker, they work easier and safer. Their life will be better. Yeah. I'm sure, and I recommend the Cambodian construction developers have a look at this one, right? And contact to the supplier. To the supplier. And see how you can use that one. I'm sure. អរគុណសំណួររបស់យើងគឺបានចោទសួរទៅកាន់លោកសម្ភពតេតូនជាមួយទស្សនៈរបស់លោកអំពីដំបូលក្រុងដំបូលប្រភេទណាដែលគួរលោកគូណែនាំមកដល់ពេលបច្ចុប្បន្ននេះប្រកាសណាស់លោកណែនាំឲ្យ developer ក៏ដូចជាម្ចាស់គម្រោងទាំងអស់និងម្ចាស់អគារទាំងអស់ឲ្យប្រើប្រាស់នៅបច្ចេកវិទ្យាចុងក្រោយគឺកិច្ចការប្រើប្រាស់ដែកស្ទដែលមានក្រុមមេនេះឯងមូលហេតុនៅក្នុងការណែនាំនេះគឺដោយសារតែមានអត្ថប្រយោជន៍ជាច្រើនអត្ថប្រយោជន៍ទី1គឺជាការចំណាយពេលវេលាតិចនៅក្នុងការសាងសង់ហើយអត្ថប្រយោជន៍ទី2នេះគឺជាការធន់របស់គ្រោងដំបូលរបស់យើងអាចនិយាយបានថាយើងអាចធន់ជាមួយនឹងភាពច្រេះឬក៏ភាពធ្លុះបាននៅក្នុងរយៈពេលវែងហើយរឿងទី3គឺជាការថែរក្សាសុវត្ថិភាពជូនដល់កម្លាំងពលកម្មរបស់យើងដោយការយើងផ្លាស់ប្ដូរនៅបច្ចេកវិទ្យាផ្សារមកជាបច្ចេកវិទ្យាប្រើប្រាស់បាឡុងនៅក្នុងការផ្សារភ្ជាប់ដំណនេះគឺជាការជួយដល់ labor ជួយដល់កម្លាំងពលកម្មរបស់យើងជួយដល់ការសន្សំសំចៃធនធានធម្មជាតិក៏ដូចជាសន្សំសំចៃដល់ភ្លើងដែលកំពុងតែត្រូវការជាចាំបាច់ទៅលើគ្រប់ផ្នែកនៅក្នុងការអភិវឌ្ឍជាពិសេសនៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសមួយដែលកំពុងតែអភិវឌ្ឍយ៉ាងខ្លាំងនេះឯងនេះជាការណែនាំរបស់លោកហើយក្រៅពីនោះលោកបានបញ្ជាក់ផងដែរថាឥឡូវនេះផលិតផលនេះគឺមាននៅក្នុងទីផ្សារប្រទេសកម្ពុជាហើយដែលនាំដោយក្រុមហ៊ុនរបស់យើងគឺ ISI ហើយយើងមាននៅគុណភាពផលិតផលរបស់យើងដ៏ល្អហើយមិនត្រឹមតែជាផលិតផលទេគឺយើងមានទាំងវិស្វកររបស់យើងនៅក្នុងការជួយដល់អតិថិជនរបស់យើងឲ្យទទួលបាននូវគុណភាពមួយដែលកាន់តែប្រសើរហើយយើងនឹងជួយនៅមិនត្រឹមតែជួយនៅក្នុងការរៀបចំគ្រោងទេក៏ជួយនៅក្នុងការចុះទៅការដ្ឋានផ្ទាល់ដើម្បីពិនិត្យទៅលើការសាងសង់ជួយដល់អតិថិជនរបស់យើងបានដូចគ្នាសូមធ្វើការទំនាក់ទំនងយ៉ាងណាក្តីលោកជឿជាក់ថានៅក្នុងប្រទេសកម្ពុជាប្រហែលជាត្រូវការចំណាយពេលវេលាពី5ទៅ10ឆ្នាំទៀតដើម្បីធ្វើការកែប្រែបច្ចេកវិទ្យាពីការបច្ចេកវិទ្យាផ្សារមកជាបច្ចេកវិទ្យាប្រើបាឡុងនៅក្នុងការតភ្ជាប់នៅគ្រោងដំបូលរបស់យើងនេះគឺជាបទពិសោធន៍របស់លោកផ្ទាល់បើសិនជាប្រទេសផ្សេងមួយចំនួនដែលលោកមានបទពិសោធន៍អាចចំណាយពេលរហូតដល់15ឆ្នាំឯណោះប៉ុន្តែនៅក្នុងប្រទេសកម្ពុជាដោយសារតែជាប្រទេសមួយដែលកំពុងតែអភិវឌ្ឍនិងមានការរីកចម្រើនល្អលោកជឿជាក់ថាពេលវេលានេះគឺអាចខ្លីជាងមកប្រៀបធៀបជាមួយនឹងប្រទេសដទៃពី5ទៅ10ឆ្នាំតែប៉ុណ្ណោះបាទនេះជាការសង្ខេបមួយដែលខ្ញុំបាទសូមផ្ដល់ជូនទៅកាន់ទស្សនិកជនរបស់យើងក៏សំខាន់ទៅអភ័យទោសប្រសិនបើមានការខ្វះខាតនៅចន្លោះប្រហោងណាមួយជាដោយអចេតនាបាទ Thank you Mr. Sompop for your sharing today Thank you so much ទស្សនិកជនបាទឥឡូវនេះទស្សនិកជនរបស់យើងបានស្ដាប់ឮហើយនៅអ្វីដែលជាចម្លើយហើយកម្មវិធីរបស់យើងក៏អស់សំណួរទៀតដែរនៅសល់តែសំណួរដែលយើងត្រៀមខ្លួននៅក្នុងការសួរទៅកាន់ទស្សនិកជនរបស់យើងជាបន្តទៀតបាទអញ្ចឹងសូមត្រៀមខ្លួនទាំងអស់គ្នាដើម្បីទទួលយកសំណួរហើយឆ្លើយយកកាដូអនុស្សាវរីយ៍ហើយយើងទុកពេលវេលាឲ្យបងប្អូនរបស់យើងធ្វើការឆ្លើយហើយនឹងរើសយកបងប្អូនរបស់យើងដែលឆ្លើយត្រូវចំនួន10នាក់ព្រមគ្នាតែម្ដងឬក៏អាចតិចជាង10នាក់ប្រសិនបើបងប្អូនរបស់យើងឆ្លើយមិនទាន់មុនពេលដែលកម្មវិធីរបស់យើងបញ្ចប់អរគុណច្រើនសំណួរសួរថាបាទសំណួរទី2នៅក្នុងកម្មវិធីរបស់យើងតើម្ចាស់ផ្ទះឬម្ចាស់អគារគួរត្រួតពិនិត្យដំបូលញឹកញាប់ប៉ុណ្ណាដែរជាថ្មីម្ដងទៀតសំណួរសួរថាតើម្ចាស់ផ្ទះឬម្ចាស់អគារគួរត្រួតពិនិត្យដំបូលញឹកញាប់ប៉ុណ្ណាដែរ
គុណបាទអរគុណទស្សនិកជនទុកពេលវេលាមួយដើម្បីទស្សនិកជនរបស់យើងធ្វើការឆ្លើយនៅសំណួរដែលខ្ញុំបានសួរទាំងសំណួរទី1និងសំណួរទី2រំលឹកម្ដងទៀតសំណួរទី1គឺហេតុអ្វីបានជាក្រុងដំបូលមានសារៈសំខាន់ចំពោះម្ចាស់ផ្ទះឬម្ចាស់អគារសំណួរទី2តើម្ចាស់ផ្ទះឬម្ចាស់អគារគួរត្រួតពិនិត្យដំបូលញឹកញាប់ប៉ុណ្ណាដែរអរគុណច្រើនទុកពេលវេលានេះ5នាទីដើម្បីទស្សនិកជនរបស់យើងធ្វើការឆ្លើយពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនឆែបយើងជាសង្កសី ISI ផា ISI ផាមមែនហើយយើងមាន5ស្រទាប់ការពារហើយធានា10ឆ្នាំធានា10ឆ្នាំជំរាបសួរបងសង្កសី ISI ផាមផលិតដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្រោបអាលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI ផាមជាប់ធន់ជានិរន្តរ៍យើងហូរឡើងជោគអើយចៅមែនហើយប៊ឹងត្រជា ISI ផាមវិវត្តថ្មីរក្សាភាពត្រជាក់ក្នុងសំណង់អគារគេហដ្ឋានតាមបទដ្ឋានអន្តរជាតិ ISO ផ្ទៃបាតស្អាតមិនចាំបាច់ប្រើពីដានស្រាលមានច្រើនពណ៌សន្សំសំចៃអគ្គិសនីចំណាយតិចចំណេញទាំងពេលសាងសង់ដំបូលផ្សេងនៅតែក្តៅសូមទទួលយកផាសុខភាពពីប៊ឹងត្រជា ISI ផាមស្តង់ដារអន្តរជាតិ ISO 9001:2015បេសកកម្មយើងថ្ងៃនេះគឺដើម្បីការវិវត្តថ្មីហើយអ្វីដែលមិនអាចខ្វះបាននៃការវិវត្តនេះគឺដៃទីបស្របពេលតម្រូវការកើនឡើងឥតឈប់ឈរផលិតផលនេះត្រូវបានវិវត្តបន្ថែមទៀតជាមួយបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនតែទីផ្សារ ISI ជាប់ធន់ជានិរន្តរ៍ស្តង់ដារអន្តរជាតិ ISO 9001:2015បេសកកម្មយើងថ្ងៃនេះគឺដើម្បីការវិវត្តថ្មីហើយអ្វីដែលមិនអាចខ្វះបាននៃការវិវត្តនេះគឺដៃទីបស្របពេលតម្រូវការកើនឡើងឥតឈប់ឈរផលិតផលនេះត្រូវបានវិវត្តបន្ថែមទៀតជាមួយបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនតែទីផ្សារ ISI ជាប់ធន់ជាក្រុមឆែបស
សង្កសី ISI ផា ISI ផាម បានហើយយើងមាន5ស្រទាប់ការពារហើយធានា10ឆ្នាំ ធានា10ឆ្នាំ ជំរាបសួរបងសង្កសី ISI ផាមផលិតដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្រោបអាលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI ផាមជាប់ធន់ជានិរន្តរ៍ យើងហូរឡើងជោគអើយចៅ មែនហើយប៊ឹងត្រជា ISI ផាមវិវត្តថ្មីរក្សាភាពត្រជាក់ក្នុងសំណង់អគារគេហដ្ឋានតាមបទដ្ឋានអន្តរជាតិ ISO ផ្ទៃបាតស្អាតមិនចាំបាច់ប្រើពីដានស្រាលមានច្រើនពណ៌សន្សំសំចៃអគ្គិសនីចំណាយតិចចំណេញទាំងពេលសាងសង់ដំបូលផ្សេងនៅតែក្តៅសូមទទួលយកផាសុខភាពពីប៊ឹងត្រជា ISI ផាម ដំណើរការស្តង់ដារអន្តរជាតិ ISO 9001:2015 បេសកកម្មយើងថ្ងៃនេះគឺដើម្បីការវិវត្តថ្មីហើយអ្វីដែលមិនអាចខ្វះបាននៃការវិវត្តនេះគឺដៃទីបស្របពេលតម្រូវការកើនឡើងឥតឈប់ឈរផលិតផលនេះត្រូវបានវិវត្តបន្ថែមទៀតជាមួយបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនដៃទីបស ISI ជាប់ធន់ បាទអរគុណសូមអនុញ្ញាតស្វាគមន៍ជាបន្តមកកាន់កម្មវិធីសំណងកម្ពុជាថ្ងៃនេះដែលជាវគ្គចុងក្រោយមួយដែលយើងកំពុងតែត្រៀមខ្លួននៅក្នុងការប្រកាសនៅឈ្មោះបងប្អូនរបស់យើងដែលបានឆ្លើយសំណួរបានត្រឹមត្រូវទទួលបាននៅកាដូអនុស្សាវរីយ៍ពីកម្មវិធីអរគុណច្រើន Mr. SOMPOP, so now we are ready to announce our winner who are watching our live and answer the correct answer. Yes, give us the correct answer. Okay. Yes, yeah. So we would like to announce right now. ត្រៀមខ្លួនទាំងអស់គ្នាដើម្បីអបអរសាទរទៅកាន់បងប្អូនរបស់យើងដែលទទួលបាននៅកាដូអនុស្សាវរីយ៍អរគុណអបអរសាទរដល់បងប្អូនប្រុសបាទឈ្មោះថាពេញគឹមដែលគាត់បានឆ្លើយថាបានជាដំបូលមានលក្ខណៈសំខាន់សម្រាប់ម្ចាស់ផ្ទះនិងអាគារមកពីវាមានសារៈសំខាន់សម្រាប់ការពារសុវត្ថិភាពជូរភ្លៀងនិងអាកាសធាតុជាពិសេសគឺដើម្បីឲ្យដំបូលមុំបាទប្រហែលជាមុំចុចបាទនេះគឺជាចម្លើយត្រឹមត្រូវបាទទី2អបអរសាទរទៅកាន់បងប្អូនរបស់យើងដែលមានឈ្មោះថាតាចាស់បាទខ្ញុំសូមដាក់ខ្មែរ CHASS តាចាស់បាទតាហើយចាស់ទៀតគាត់បានឆ្លើយដូចគ្នាបាទប្រហែលនឹងចម្លើយទី1អំបញ្ញមិនដែរទី3សូមអបអរសាទរដល់បាទភក្តីបើអូយអរគុណដល់បងភក្តីដែលបានឆ្លើយសំណួរបានយ៉ាងល្អដូចគ្នាបាទអរគុណច្រើន they give us the correct answer អបអរសាទរដល់អ្នកទាំង3ដែលបានទទួលបាននៅកាដូអនុស្សាវរីយ៍ពីកម្មវិធី Thank you so much ដូច្នេះមុននឹងកម្មវិធីរបស់យើងបញ្ចប់ជាមួយនឹងកម្មវិធី live ខ្ញុំបាទនឹងយកឱកាសពេលវេលានេះដើម្បីផ្ដល់ជូនដល់លោកសម្ភពដើម្បីជាសាររំលឹកក៏ដូចជាពាក្យពេចន៍ខ្លះថ្លែងអំណរគុណដល់កាន់ទស្សនិកជន Last but not least could you give us some word to our audience or some recommendation or something else that you want to talk please Firstly, thank you for that you are following this program. I would like to mention again about today we talk a lot about the cold-form steel trusses. This is the one building structure solution. The existing one with pipe or hot roll, they still be able to use as long as you can quality check on the welding in the structure, but that also benefit
but today is the alternative for cold form steel truck to come to Cambodia for choice of the developer, owners, and people to use. Like this is a beautiful of the building product solution, and I encourage everybody use steel effectively for the buildings and for the benefit in the long term that the user will gonna get from these steel buildings. អរគុណច្រើនទស្សនិកជនអ្វីដែលជាប្រសាសន៍ចុងក្រោយរបស់លោកសម្រាប់កម្មវិធីការផ្សាយផ្ទាល់យ៉ាងពិសេសនេះគឺលោកសូមអរគុណទៅកាន់ទស្សនិកជនរបស់យើងទាំងអស់ដែលកំពុងតែទស្សនាកម្មវិធីក៏ដូចជាទស្សនិកជនរបស់យើងដែលទស្សនាកម្មវិធីបន្ទាប់ពីកម្មវិធីការ live របស់យើងបានបញ្ចប់នៅឡើយលោកក៏សូមបញ្ជាក់ម្ដងទៀតអ្វីដែលយើងបានទៅជែកអំពីបច្ចេកវិទ្យាគឺតាក់ទងជាមួយនឹងដែកសក្រុមមេដែលជាបច្ចេកវិទ្យាគ្រោងដំបូលមួយដែលយើងបានណែនាំទៅកាន់ទស្សនិកជននេះគឺសូមបញ្ជាក់ថាគឺជាបច្ចេកវិទ្យាមួយដ៏ល្អដែលជួយដល់ទស្សនិកជនឲ្យគិតអំពីចក្ខុវិស័យមួយវែងឆ្ងាយសម្រាប់អនាគតដោយសារតែការប្រើប្រាស់នៅបច្ចេកវិទ្យាមួយដែលមិនមានការផ្សារតំណភ្ជាប់ប្រើប្រាស់នៅកម្លាំងពលកម្មមួយដែលតិចនៅក្នុងការសាងសង់ទាំងអស់នេះគឺទាំងនេះគឺជាចំណុចមួយដែលគិតគូរពិចារណាបានខ្លាំងមែនទែនដោយសារតែប្រទេសនៅពេលដែលប្រទេសរីកចម្រើនកម្លាំងពលកម្មនឹងមានការកាត់បន្ថយនៅថ្ងៃអនាគតយើងមិនមានសម្បូរសម្លាំងពលកម្មនៅក្នុងការសាងសង់ទៀតទេសូមគិតនៅចក្ខុវិស័យវែងឆ្ងាយជាមួយនឹងការប្រាស់ហើយជាពិសេសគឺជាការប្រើប្រាស់ដែកឲ្យមាននៅគុណឲ្យមាន effectively ឲ្យបានល្អបំផុតឲ្យត្រូវបានល្អបំផុតនេះគឺជាកត្តាសំខាន់ដែលលោកចង់រំលឹកអរគុណច្រើនយ៉ាងណាក្តីលោកនៅតែសង្ឃឹមទុកថាប្រទេសកម្ពុជារបស់យើងនឹងមានការរីកចម្រើនកាន់តែល្អបន្ថែមទៀតទៅលើវិស័យសំណង់និងស្ថាបត្យកម្មនៅក្នុងរយៈពេលដ៏ខ្លីខាងមុខអរគុណច្រើន Thank you again Mr. SOMPOP and we have a very good the gift this is a flower for saying to you that you spend your time for our live show today. Thank you. Thank you very much. Thank you. Thank you very much. Thank you. And lastly, if anybody want to me to talk about project, they can meet me at ISI. ចុងក្រោយបើសិនបងប្អូនទស្សនិកជនរបស់យើងម្ចាស់គម្រោងទាំងអស់ម្ចាស់អគារទាំងអស់ចង់ជួបលោកផ្ទាល់ដើម្បីទៅជែកអំពីគម្រោងជាពិសេសពិភាក្សាគ្នាទៅលើការរចនាម្ដងទៀត redesign ទៅលើដំបូលរបស់អគាររបស់លោកអ្នកអាចជួបលោកសម្ភពនៅឯក្រុមហ៊ុនផ្ទាល់តែម្ដងគឺ ISI គ្រប់ Thank you អរគុណជាច្រើនសម្រាប់ទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនាជាមួយនឹងកម្មវិធីហើយឆ្លើយសំណួរជាមួយនឹងកម្មវិធីអរគុណដល់លោកសម្ភពដូចគ្នាជូនពរលោកសម្ភពទទួលបាននូវសុខភាពល្អ wish you good luck and good health Same to you ครับ Thank you អរគុណទស្សនិកជនពេលវេលាក្នុងការ live ក៏ដល់ទីបញ្ចប់នៅក្នុងពេលនេះយើងខ្ញុំអនុញ្ញាតគ្រប់នឹងជម្រាបលាសន្យាជួបគ្នានៅការ live ផ្ទាល់លើកក្រោយជម្រាបលា